ឃើញអាវីដេអូអាអាយុកោមួយយើងមិនដឹងថាវាថាម៉េចសាច់រឿងនេះបើមិនប្តីក៏ជាសង្សារតែគេមានកូនមួយគ្នាព្រោះមានកូនតូចមួយប៉ុន្តែពេលដែលវាយនេះក៏ឃើញអាវីដេអូអាអាយុកោមួយយើងមិនដឹងហៅវាថាម៉េចសាច់រឿងនេះបើមិនប្តីក៏ជាសង្សារតែគេមានកូនមួយគ្នាព្រោះមានកូនតូចមួយ ប៉ុន្តែពេលដែលវាយនេះគាត់ស្រែកថាឆ្លើយមួយអញចង់ខ្លាំងមួយអញចង់ឆ្លើយមួយអញហើយទៅទាត់ទៅវាយគ្នាជាមនុស្សស្រីដែលកំពុងមានកូនខ្ចីបើមែនតើទៅគេហៅតសៃខ្ចីមនុស្សអញ្ចឹងព្រោះកូននៅទូចណាស់ហើយនៅជិតខាងអាណិតខំមកលើកកូនហ្នឹងថាយកទៅឲ្យអាអាបរោះម្នាក់ហ្នឹងហើយលោជាឪអីអញ្ចឹងណាដល់ពេលទៅវាកវែងកូនហ្នឹងចេញវាអត់ទទួលទេឃើញវីដេអូនេះហើយវាហួសចិត្តសម័យនេះហើយនៅនៅនៅឲ្យកើតមានហិង្សាបែបហ្នឹងទៅលើស្ត្រីបានទៀត ទោះបីមនុស្សស្រីខុសប៉ុណ្ណាក៏ដោយយើងជាប្រុសលើកដៃវាយគេគឺខុសហើយហើយច្បាប់មិនទុកទេមនុស្សអញ្ចឹងគ្រាន់តែឃើញភ្លាមភ្លាមបងប្អូនយើងបង្ហោះទឹមថ្មីថ្មីហ្នឹងបាទជារឿងហ្នឹងទឹមកើតហ្នឹងទេមើលទៅមិនមិនយូរណាទេព្រោះមិនទាន់ដឹងថាកើតនៅម្ដុំណាផងតិចទៀតបងប្អូនយើងដឹងបានជួយប្រាប់ហើយប៉ុន្តែច្បាប់មិនទុកទេមនុស្សអញ្ចឹងយកវាទៅអប់រំណែនាំកុំឲ្យคล้ายទៅជាទង្វើអសិលធម៌ទៅជាគំរូអាក្រក់សម្រាប់សង្គមយើងរងចាំមើលខ្ញុំជឿថាគេមិនឲ្យវារួចខ្លួនទេតែអ្វីដែលយើងអាណិតគឺម្ដាយនោះដែលកំពុងបីកូននោះហើយអានេះយើងមិនដឹងសាច់រឿងពិតទេចោលប្លន់ផងក៏ថាបានចេះតែធ្វើអាលេអាលើអញ្ចឹងមកដល់ទាត់គ្នាវាយគ្នាព្រោះមានករណីខ្លះប្លន់ក៏គេធ្វើរូបភាពអញ្ចឹងដែរឥឡូវហ្នឹងស្រែកថាចោលស្រែកថាអីចឹងទៅមកកាប់ប្លន់កាប់អីទៀតពិតអាអ្នកទៅកាប់គេហ្នឹងហើយចោលធាក់គេផ្ដួលហ្នឹងហើយដើម្បីឲ្យវាសន្លប់ទៅទៅលើកម៉ូតូជនរងគ្រោះហ្នឹងទៅដូចអានេះខ្ញុំមិនដឹងថាប្តីឬក៏អីដែរចាំមើលច្បាប់គេចេញចាំមើលអ្នកច្បាប់គេធ្វើការមើលបាទបងប្អូនមានសមត្ថកិច្ចគាត់ធ្វើការមើលនៅខណ្ឌណាចាំមើលមើលវាមិនតែទង្វើបែបនេះវាអសិលធម៌ខ្លាំងណាស់ទោះបីប្តីប្រពន្ធក៏ដោយបើឆ្លោះគ្នាក៏ដោយត្រូវតែរកការនិយាយគ្នាដោយសន្តិវិធីអត់មានអ្នកឯងមានកម្លាំងប្រើដៃប្រើជើងទៅលើមនុស្សស្រីបានទេអានេះអានេះបានថាឲ្យវាស្គាល់ឆ្នាំខ្លាំងខ្លះកុំកុំឲ្យវាស្រួលកុំឲ្យវាស្រួលពេកព្រោះវាវាគិតអីបានវាធ្វើអញ្ចឹងខុសត្រូវយ៉ាងណាក៏ដោយអ្នកឯងគ្មានសិទ្ធិលើកដៃវាយមនុស្សស្រីហើយវាមើលទៅវាដូចដេរឆានអញ្ចឹងគេកំពុងបីកូននឹងដៃបើទោះបីខុសត្រូវប៉ុណ្ណាក៏ដោយហើយទៅដដើមអីវ៉ាន់ចេញពីគេនោះមើលទៅមើលរូបភាពបងប្អូនមើលទៅចាណានអស់គ្នាទៅយើងមិនដឹងថាម៉េចទេតែចាំមើលគេគេចាប់បានដឹងហើយថានឹងមិនប៉ុណ្នេះមិនរួចខ្លួនទេយ៉ាងយូរស្អែកដឹងព័ត៌មានបន្តទៀតហើយបាទចាំបងប្អូនយើងជួយតាមដានព័ត៌មានទាំងអស់គ្នារយុត្តិធម៌ឲ្យបងស្រីជនរងគ្រោះនោះផងអាណិតគាត់បើទោះបីប្តីក៏ដោយបើធ្វើចរិតបែបហ្នឹងរស់នៅមួយគ្នាមិនបើលេងវាយវាយវាយឲ្យងាប់អញ្ចឹងហើយអត់គិតកូនគេយកកូនទៅឲ្យរុញកូនចេញអាហ្នឹងបើប្តីអានេះនេះដេរឆានហើយមិនដឹងជាអីទេមិនដឹងវាមកធ្វើនៅក្នុងបំណងអីទេតតតតតាមដានទាំងអស់គ្នាមិនដឹងរឿងអរគុណច្រើនអរគុណ។